个拿个摩根看不见ហើយទន្ទឹមនឹងគាត់ថាសូមអរគុណដល់អាជ្ញាធរគុកសម្រាប់ថ្នាក់ដែលបានជួយជ្រោមជ្រែងស្វែងរកកង់នឹងហើយនឹងជាពិសេសអរគុណដល់ប្រពន្ធខ្មែរទាំងមូលទូទាំងប្រទេសបាទមិនអានខ្ញុំបីតែនៅខេត្តដាច់ស្រយាលក៏គាត់បានរីកដៃមកដែរគាត់ឆ្លើយតបគាត់សួរថាកង់នឹងនៅមិនគាត់តាមរហូតរឿងកង់នឹងចឹងហើយគឺសូមអរគុណហើយជាពិសេសគឺអរគុណដល់កសិកម្មបាទបានចុះផ្សាយពីព័ត៌មានបាត់កង់របស់គាត់ហ្នឹងបាននិយាយពីការចុះផ្សាយព័ត៌មានថ្ងៃនេះខ្ញុំបានបានលាន់ដល់មុននឹងយើងផ្សាយបាទបាទនិយាយតាមកង់ហ្នឹងគាត់ទៅតាមប្រកិច្ចមួយនេះគឺមានជាសារព័ត៌មានអាចផ្សាយបាទ I'm happy because after roast night I thought can't find but Cambodian people police and Khosan Dipyap and all Cambodian phone throw hi thank you Thank you and thanks to Cambodian People Police and newspaper company Khosan Dipyap and Mr. Samong and all Cambodian people and helps me and so and on bicycle and I can continue my trip and very thank you welcome. Thank you. Good luck. Thank you.